បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនាំបងប្អូនទាំងអស់គ្នាមកទស្សនាការអាំងបកាអាំងមឹកញ៉ាំម្ដងជាមួយនឹងទឹកជ្រលក់បាទស្នាដៃអ្នកកពតរសជាតិវិញឆ្ងាញ់កប់បាទជាដំបូងសូមបងប្អូនទាំងអស់គ្នាជួយចុច Subscribe និងរូបកណ្ដឹងដើម្បីជាកម្លាំងចិត្តដល់ខ្ញុំបាទក្នុងការធ្វើវីដេអូល្អៗចែកជូនដល់បងប្អូនកំសាន្តបន្តទៀតបាទឥឡូវយើងទស្សនាទាំងអស់គ្នាជាដំបូងយើងយកបកាយកមឹកដើម្បីលាងសម្អាតឲ្យវាបានស្អាតល្អហើយសម្រាប់ត្រីកាម៉ុងវិញយើងដាក់ក្លាសេវាទៅកុំឲ្យវាអន់សាច់ហើយមួយទៀតយើងក៏មានកោះមាន់ស្រស់ៗដែរចង់អាំងក៏បានចង់ឆាក៏ត្រូវហើយចំពោះបន្លែវិញយើងមានស្ពៃបូកូមានការ៉ុតហើយនិងសាឡាត់បាទឥឡូវយើងកលែកមកមើលការធ្វើទឹកជ្រលក់បាទឬក៏ហៅម្យ៉ាងទៀតថាបុកទឹកថៃបាទគ្រឿងផ្សំវាមានក្រូចឆ្មាមានម្ទេសហើយខ្ទឹមសស្ករសប៊ីចេងនិងទឹកត្រីបាទយើងបុកខ្ទឹមសជាមួយនឹងម្ទេសមុនគេបាទឲ្យវាម៉ត់សិនទៅចាំយើងដាក់ស្ករសប៊ីចេងហើយច្របាច់ក្រូចឆ្មាហើយនិងទឹកត្រីបន្ថែមពីក្រោយទៀតគ្រាន់តែមើលហ្នឹងក៏ស្រក់ទឹកមាត់ដែរបាទស្នាដៃអ្នកកពតបាទគាត់បកកែធ្វើទឹកជ្រលក់ហើយរូបសម្ផស្សនោះក៏មិនណយដែរបាទឃើញឲ្យលងហ្មងហើយបន្តមកទៀតយើងកូរច្បល់ចូលគ្នាទៅកូរវឹកទៅឲ្យវាសព្វតិចអូមើលទៅតំណងដែតម្ទេសឡើងក្រហមស្រាលមកបាទចំពោះការដុតធ្យូងគឺយើងប្រើចង្ក្រានលើបាទវាធំល្មមដែរព្រោះយើងអត់មានចង្ក្រានដែកអញ្ចឹងយើងប្រើចង្ក្រានលើជំនួសធ្យូងយើងដុតធ្វើយ៉ាងណាឲ្យវាឆេះសព្វល្អហើយយើងប្រើកម្ដៅភ្លើងល្មមមិនឲ្យវាក្ដៅខ្លាំងពេកកាលណាតែក្ដៅខ្លាំងពេកវាធ្វើឲ្យការអាំងបការបស់យើងវាឆេះចាប់ខ្លោចអញ្ចឹងយើងប្រើកម្ដៅល្មមអាំងទៅឆ្អិនល្អបាទយើងរៀបចំអាំងលាយគ្នាទៅមានបកាខ្លះមានមឹកខ្លះអូបាទអូជះក្លិនឈ្ងុយមកបាទព្រមតែចង់បានហើយបាទបងប្អូនទាំងអស់គ្នាបើសិនជាឲ្យខ្ញុំមកអង្គុយអាំងនៅមុខចង្ក្រានឃើញទិដ្ឋភាពស្រក់ខ្លាញ់ហើយជះក្លិនឈ្ងុយបែបហ្នឹងខ្ញុំជឿជាក់ 100% ថាមិនបានបកាអាំងឆ្អិននឹងសម្រាប់អ្នកដែលអង្គុយចាំញ៉ាំទេបាទឥឡូវនេះយើងឆ្អិនបានបកាមួយចានហើយមឹកមួយចានហើយយកទៅផ្ទាប់ជាមួយនឹងបន្លែការ៉ុតសាឡាត់បូកជាមួយនឹងទឹកជ្រលក់ស្នាដៃអ្នកកពតបាទរសជាតិពិតជាឆ្ងាញ់មែនទែនបងប្អូនបាទពិតជាពិសេសមែនទែនបាទសម្រាប់ការជួបជុំបងប្អូនមិត្តភ័ក្តិនេះឱកាសចុងសប្តាហ៍ឬក៏សម្រាប់ពីការងារបងប្អូនអាចសាកល្បងធ្វើបានបាទជាចុងក្រោយនេះសូមអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចុងបញ្ចប់សូមបងប្អូនទាំងអស់គ្នាជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗបន្ថែមទៀតបាទអរគុណ